ព័ត៌មានដែលថាកម្ពុជាថៃឯកភាពឈប់បាញ់គ្នាហ្នឹងណាសូមអញ្ជើញញាតិទាំងឡាយឈប់បង្ហោះទៀតណាថ្ងៃនេះវាដាក់សំណាន់វ៉ាន់វៃខ្លាំងណាវាប្រកាសដាច់ខាត់ខ្ញុំហោះតឲ្យពីរបីដងហើយបងប្អូនមានបើកភ្នែកមើលអត់ព័ត៌មានចឹងឈប់បង្ហោះទៀតណាហើយគួរដឹងហងឥឡូវវាវាវាមិនសុខចិត្តជាដាច់ខាតវាមិនព្រមទេទាំងតាមផ្លូវទឹកផ្លូវអាកាសផ្លូវគោកអីហ្នឹងគឺវាវាវាមិនសុខចិត្តជាដាច់ខាតវា ដាច់ការជាមួយយើងលុះខ្សៃណាអារឿងអត់ប្រយោជន៍ឈប់បង្ហោះទៀតទៅដល់តែជឿចោលទៀតខ្ញុំប្រាប់ឲ្យឈប់ជឿកំរួយមកអាកាពូចោលចោចើឲ្យងាប់អាអ្នកទៅចោចាក៏ទៅអាអ្នកនៅនេះបាញ់ទៅខ្លាំងបើប្រាប់ថាมันបាច់ចរចាទេវាស្ដាប់ស្ដាច់វាខ្ញុំនិយាយច្បាស់រាល់ថ្ងៃរាល់ថ្ងៃយូរយូរទៅខ្មែរមួយចំនួនចង់ចង់ចង់វាយប្រហារខ្ញុំទៀត សិតខ្ញុំពលសង្គមអីណាខ្ញុំប្រាប់ស្ដាច់វាជាអ្នកបញ្ជា ស្ដាច់ក្នុងវាំង3អ្នកបងប្អូនវានឹងជាអ្នកបញ្ជាណាគេមិនអោយឈប់ទេឥឡូវវាប្រកាសហើយនេះខ្ញុំហោះទៅមិញបងប្អូនស្ដាប់ភាសាថៃបានសូមអញ្ជើញជួយបកស្រាយឲ្យផងទៅគេមិនឈប់ទេគេបាញ់ឲ្យឡែកឡានគេកំតិចឲ្យឡែកឡានប្រទេសយើងឲ្យយើងចោះចាញ់ហើយយើងសងគេទៀតនោះបាញ់គេបាញ់ឈ្នះយើងហើយយើងចាញ់គេហើយយើងសងគេទៀតគេបំណងគេធ្វើអញ្ចឹងណាបងប្អូនសៀ។